ក្បាលចុះមកដល់ពុកចង្ការរបស់លោកអេរ៉ុនត្បិតយើងខ្ញុំដឹងថាទីណាដែលមានប្រវត្តិមានទ្រង់ទីនោះនឹងពេញដោយភាពអំណរនិងរីករាយទីនោះនឹងពេញដោយភាពរីកចម្រើននិងកម្លាំងគុណអរព្រះគុណព្រះម្ចាស់ហើយគុណថ្វាយគ្រប់យ៉ាងហើយគុណអោពរដល់បងប្អូនយើងខ្ញុំដែលព្រមលះបង់នៅការរវល់នឹងបញ្ហាផ្សេងៗហើយចូលមកនៅថ្ងៃនេះដោយនៅព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមតែសរសើរដល់ព្រះម្ចាស់ទាំងអស់គ្នាយើងឈ្នះដល់របៀបនេះឯងអាមែន ទ្រង់បងក្រទ្រង់ប្រជាជាអង្គទ្រង់បងក្រទ្រង់ប្រជាជាអង្គស្រស់ស្រស់ដូចវាតាទីមួយហើយអស្រទ្រង់បងក្រយកសាសខ្ញុំជីវិតសូមព្រះអង្គអង្គរួចលើ ពីក្នុងមកក្រៅពីក្នុងមកក្រៅជាមកជាមកជាមកមកវិញយើងក៏វិញដល់ព្រះជាស្ដាយើងបានពីភ្លើងអត្រង់ហើយសំឡើងលើទ្រង់ យើងដែលជាប់ព្រះអង្គសរសើរទ្រង់ខ្ញុំស្រឡាញ់អ្វីៗ ព្រះអង្គហើយកូនអរគុណព្រះអង្គព្រឹកនេះកូនចូលមកចំពោះព្រះអង្គហើយបាទថ្វាយបង្គំព្រះអង្គព្រះអង្គបានប៉ះពាល់រឿងចិត្តយើងខ្ញុំព្រះអង្គមានបន្ទូលមកកាន់ជីវិតយើងខ្ញុំព្រះអង្គបានដាស់តឿនយើងខ្ញុំហើយយើងខ្ញុំបានរីកចម្រើននៅក្នុងព្រះអង្គព្រឹកនេះខ្ញុំដាក់ចំណងជើងព្រះបន្ទូលដែលខ្ញុំនឹងចែកចាយជាមួយនឹងអ្នកបងប្អូនគឺតើនរណាជាបងប្អូនពិតប្រាកដរបស់អ្នក ជាការពិតណាស់ពាក្យថាបងប្អូនប្រហែលជាបងប្អូនខ្លះយល់ថាបងប្អូនតើបងប្អូនបកើតបងប្អូនដែលកើតចេញពីផ្ទៃតែមួយអ្វីដែលយើងនឹងមើលជាមួយគ្នានៅព្រឹកនេះគឺយើងមើលថាអ្នកណាជាបងប្អូនរបស់យើងអាមែនអ្នកណាជាបងប្អូនរបស់យើងអញ្ចឹងការសន្ទនារវាងព្រះយេស៊ូវជាមួយនឹងគណៈផារ៉ាស៊ីឬយើងហៅថាអាចារ្យខាងអភិន័យគេបានសួរព្រះយេស៊ូវ ហើយដំណើរដើមទងដែលគេសួរព្រះយេស៊ូវហ្នឹងគេសួរព្រះអង្គដើម្បីផ្ចាញ់ផ្ចាលណាដើម្បីផ្ចាញ់ផ្ចាលហើយរកចំណុចដើម្បីចាប់កំហុសព្រះយេស៊ូវនៅក្នុងព្រះគម្ពីរលូកាជំពូក10ខ្ញុំចង់អានជាមួយនឹងអ្នកបងប្អូនពេលនោះមានបណ្ឌិតខាងវិន័យម្នាក់ក្រោកឈរទូលព្រះយេស៊ូវក្នុងគោលបំណងចង់ចាប់កំហុសព្រះអង្គថាលោកគ្រូតើធ្វើដូចអ្វីខ្លះ ដើម្បីឲ្យបានជីវិតអស់កលជានិច្ចនេះគឺជាសំណួរដែលអ្នកខាងឯវិន័យមានអ្នកចេះដឹងអ្នកច្បាប់គេសួរទៅកាន់ព្រះយេស៊ូវគេសួរសំណួរតាក់ទងនឹងជីវិតជីវិតសំខាន់ណាស់ពីព្រោះបើឆ្លើយតាមមិនស្រួលគេនឹងចាប់កំហុសបាទគេនឹងថាព្រះយេស៊ូវឆ្លើយនៅចម្លើយដែលមិនត្រឹមត្រូវ ណាពីព្រោះនៅពេលនោះឯងគឺគេរករឿងព្រះយេស៊ូវដើម្បីដាក់កំហុសលើព្រះអង្គព្រោះព្រះអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រកាសពីព្រះរាជ្យនៃនគរឋានសួគ៌ព្រះអង្គប្រកាសអំពីផ្លូវទៅឋានសួគ៌ព្រះអង្គប្រកាសពីរបៀបធ្វើម៉េចដើម្បីឲ្យបានទៅឋានសួគ៌អញ្ចឹងពួកវិន័យពួកអ្នកចេះដឹងខាងច្បាប់ណាគេតែងតែទាស់ប្រឆាំងជាមួយព្រះយេស៊ូវណាគេមិនយល់ស្របជាមួយសេចក្តីបង្រៀនរបស់ព្រះយេស៊ូវ ប៉ុន្តែពួកអ្នកកាន់វិន័យពួកអ្នកចេះច្បាប់ទាំងអស់នោះទទួលយកមិនបានពីព្រោះសេចក្តីបង្រៀនរបស់ព្រះយេស៊ូវមានអំណាចសេចក្តីបង្រៀនរបស់ព្រះយេស៊ូវមិនត្រឹមតែបង្រៀនទេប៉ុន្តែព្រះអង្គធ្វើឲ្យអ្វីដែលព្រះអង្គបង្រៀនអ្វីដែលព្រះអង្គសន្យាក្នុងសេចក្តីបង្រៀនរបស់ព្រះអង្គចេញជារូបរាងណាអញ្ចឹងគេអត់សប្បាយចិត្តជាមួយព្រះយេស៊ូវទេគេសួរព្រះអង្គថាធ្វើម៉េចដើម្បីឲ្យបានជីវិតអស់កលជានិច្ចអញ្ចឹងព្រះយេស៊ូវឆ្លើយទៅចំណុច4ទី1ព្រះអង្គឆ្លើយថាចូលស្រឡាញ់ព្រះអង្គម្ចាស់របស់អ្នកអស់អីពីគំនិតទី1ចំណុចទី1គឺចូលស្រឡាញ់ព្រះអង្គម្ចាស់របស់អ្នកអស់ពីគំនិតអស់ពីស្មារតីអស់ពីកម្លាំង និងអស់ពីប្រាជ្ញាចំណុច4នេះបើបងប្អូនស្ដាប់ទៅស្រៀងគ្នាគំនិតស្មារតីកម្លាំងនិងប្រាជ្ញានេះចឹងសេចក្តីទាំងអស់នេះគឺមានចែងទុកនៅក្នុងគម្ពីរវិន័យរួចទៅហើយនៅពេលដែលព្រះយេស៊ូវឆ្លើយព្រះអង្គអត់បានទៅឆ្លើយអ្វីផ្សេងថ្មីដែលអត់មាននៅក្នុងព្រះគម្ពីរទេព្រះអង្គឆ្លើយថាតើសេចក្តីចែងទុកប្រាប់មកថាម៉េចដើម្បីឲ្យបានជីវិតអស់កលជានិច្ចអ្នកខាងបណ្ឌិតវិន័យនឹងឆ្លើយថាបើចង់បានជីវិតអស់កលជានិច្ចក្នុងគម្ពីរវិន័យប្រាប់ថាស្រឡាញ់ព្រះអស់ពីគំនិតស្រឡាញ់ព្រះអស់ពីស្មារតីស្រឡាញ់ព្រះអស់ពីកម្លាំងស្រឡាញ់ព្រះអស់ពីប្រាជ្ញាបួនហ្នឹងព្រះយេស៊ូវថាត្រូវហើយបើអ្នកឆ្លើយអញ្ចឹងត្រូវហើយចូលទៅរស់នៅហើយប្រព្រឹត្តបែបហ្នឹងទៅបានជីវិតអស់កលជានិច្ចហើយព្រះយេស៊ូវអត់មានបានប្រាប់ថាត្រូវធ្វើអីផ្សេងទៀតទេប៉ុន្តែពួកអ្នកកាន់ក្រឹតវិន័យទាំងអស់នោះឯងអត់អស់ចិត្តពីព្រោះព្រះយេស៊ូវបាននិយាយបន្ថែមទៀតថាហើយហើយត្រូវស្រឡាញ់បងប្អូនឯទៀតឯទៀតឲ្យដូចខ្លួនឯងអាមែនបួនយ៉ាងខាងលើនោះឯងស្រួលទេពីព្រោះវាជាអ្វីមួយដែលយើងនិយាយថាខ្ញុំអាចធ្វើបានតែអាចចំណុចចុងក្រោយស្រឡាញ់បងប្អូនដទៃទៀតឲ្យដូចខ្លួនឯងមនុស្សពិបាកធ្វើណាស់មនុស្សពិបាកធ្វើមែនតើចឹងអ្នកបន្ទប់ចាំវិន័យនេះសួរព្រះយេស៊ូវថែមទៀតសួរថាធ្វើម៉េចដើម្បីឲ្យខ្ញុំស្រឡាញ់អ្នកឯទៀតឯទៀតបងប្អូនឯទៀតឯទៀតដូចខ្លួនឯងបានព្រះយេស៊ូវក៏លើករឿងប្រស្នាមួយមកនិយាយណាព្រះអង្គព្រះយេស៊ូវលើករឿងប្រស្នាមួយមកនិយាយហើយរបៀបមួយដែលព្រះយេស៊ូវបង្រៀនទៅដល់មនុស្សនៅសម័យនោះឯងគឺព្រះអង្គចូលចិត្តប្រៀបធៀបរឿងនិទានឬក៏ប្រស្នាពីព្រោះមនុស្សបើកាលណានិយាយត្រង់ត្រង់ទទួលយកអត់បានទេតែព្រះអង្គលើកជាប្រស្នាយកមកនិយាយណាព្រះអង្គបាននិយាយនៅក្នុងគម្ពីរលូកាដដែលនឹងឯងចំពុក10ខ30ព្រះយេស៊ូវមានព្រះបន្ទូលថាមានបុរសម្នាក់ធ្វើដំណើរចុះពីក្រុងយេរូសាឡឹមឆ្ពោះទៅក្រុងយេរីកូគាត់ធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់ពួកចោរវាប្លន់គាត់វាយដំគាត់ឲ្យរបួសជាធ្ងន់មានម្នាក់ធ្វើដំណើរពីយេរូសាឡឹមទៅយេរីកូហើយក្នុងដំណើរហ្នឹងឯងជួបក្រុមមួយក្រុមដែលជាចោរប្លន់គាត់មិនដឹងតែប្លន់យកលុយទេវាយដំគាត់រហូតដល់គាត់ដេកដួលបាត់ស្មារតីណាហើយនៅពេលដែលគាត់ដេកដួលបាត់ស្មារតីហ្នឹងមានអាចារ្យឬបូជាចារ្យចុះមកឃើញក៏ដើរវៀងទៅមានពួកលេវីលេវីមកក៏ឃើញដើរហួសបាត់ទៅប៉ុន្តែអ្នកទី3នៅណាគេអ្នកទី3នៅណាគេសាសសាមារីបាទសាសសាមារីនេះចូលមកឃើញអត់ដើរវៀងអត់ដើរហួសប៉ុន្តែលោកឃើញគេលោកយកប្រេងមកចាក់លើរបួសឲ្យងាប់សាច់សម្អាតរបួសហើយរុំលើដាក់ជំនិះរបស់លោកហើយយកទៅផ្ទះសំណាក់បងប្អូនហើយបងប្អូនត្រូវស្នាក់នៅចំណុចនេះសាសសាមារីហើយនិងយូដាសាសទាំងពីរនេះឯងអត់ត្រូវគ្នាទេអត់ត្រូវគ្នាសោះជនជាតិយូដាអត់ចូលចិត្តសាសសាមារីទេបើគេចង់ឆ្លងកាត់សាមារីគេដើរវៀងពីព្រោះសាមារីនិងយូដានៅជាប់គ្នាអញ្ចឹងគេអត់ចូលចិត្តសាសសាមារីទេគេរាប់ថាសាសសាមារីនេះជាសាសមួយដែលមានបាបធ្វើមិនត្រឹមត្រូវនៅចំពោះព្រះអង្គអញ្ចឹងជនជាតិយូដាអត់ចង់មានកិច្ចការនេះអីទៅធ្វើមួយសាមារីទេប៉ុន្តែនៅក្នុងរឿងនេះព្រះយេស៊ូវលើកសាសសាមារីជាជនជាតិមួយដែលយូដាមិនចូលចិត្តតែសាសសាមារីជាអ្នកជួយយូដាការជួយរបស់គាត់មិនមែនជួយឲ្យតែរួចពីដៃទេគាត់ជួយគាត់រងរបួស គាត់សម្អាតរបួសគាត់ព្យាបាលហើយគាត់នាំយកទៅកន្លែងដែលមានសុវត្ថិភាពយកទៅកន្លែងសម្រាប់មានសុវត្ថិភាពប៉ុន្តែមិនមែនទុកចោលទៀតប្រាប់ម្ចាស់ផ្ទះសំណាក់ឲ្យមើលថែឲ្យមើលថែទិញថ្នាំថែទាំនិងព្យាបាលដូចគ្នាណានៅពេលដែលគាត់ត្រឡប់មកវិញប្រសិនបើលុយដែលគាត់ទុកឲ្យសម្រាប់ព្យាបាលអ្នករបួសនេះមិនគ្រប់គាត់នឹងបន្ថែមឲ្យគាត់នឹងបន្ថែមអញ្ចឹងព្រះយេស៊ូវសួរទៅកាន់អ្នកបណ្ឌិតខាងវិន័យសួរថានៅពេលអ្នកស្ដាប់រឿងនឹងហើយតើអ្នកយល់ថាអ្នកណាជាបងប្អូនដ៏ពិតប្រាកដអរលោកអ្នកបងប្អូនអង្គុយស្ដាប់ខ្ញុំបងប្អូននឹងឆ្លើយថាសាសសាមារីហើយអាមែនបងប្អូនប្រកាសជានឹងឆ្លើយថាសាសសាមារីហើយប៉ុន្តែនៅពេលដែលបងប្អូនឆ្លើយថាសាសសាមារីព្រះយេស៊ូវព្រះអង្គមានបន្ទូលតបទៅអ្នកបណ្ឌិតនឹងថាម៉េចព្រះអង្គឆ្លើយខ្លីៗសាមញ្ញមែនទែនព្រះអង្គថានឹងហើយជាបងប្អូនពិតប្រាកដហើយបើអ្នកចង់បានជីវិតអស់កលជានិច្ចអ្នកចូលចេញទៅហើយធ្វើដូចជាសាសសាមារីដែរបើយើងនិយាយពាក្យនេះទៅកាន់បណ្ឌិតខាងវិន័យជាជនជាតិយូដាដូចផ្ទះកំភ្លៀងមកកំភ្លៀងអញ្ចឹងអាមែនបងប្អូនយល់អ្វីដែលខ្ញុំនិយាយទេដូចផ្ទះកំភ្លៀងមកកំភ្លៀងអញ្ចឹងពីព្រោះជនជាតិយូដាអត់ចូលចិត្តសាមារីហើយក៏មិនចង់ធ្វើកិច្ចការងារមួយជនជាតិសាមារីដែរប៉ុន្តែព្រះយេស៊ូវថាចូលធ្វើដូចជាសាសសាមារីម្នាក់ដែរបើអ្នកចង់បានជីវិតអស់កលជានិច្ចនេះជាអ្វីមួយដែលលោកអ្នកបងប្អូនពិចារណាពីព្រោះជីវិតសំខាន់មែនទែនសម្រាប់មនុស្សយើងហើយអ្នកគ្រូជានិយាយមុននេះបន្តិចគឺអ្នកគ្រូជានិយាយថាម៉េចថាចូលឲ្យយើងរស់នៅដូចជាថ្ងៃចុងក្រោយរបស់យើងមនុស្សបើកាលណាដឹងតែខ្លួនឯងស្អែកស្លាប់លែងមានបំណងប្រាថ្នាធំអីទៀតដែរលែងចង់ធ្វើអីទាំងអស់ចង់ថាឲ្យជីវិតយើងត្រឹមត្រូវរស់នៅដើម្បីព្រះអង្គបាបទៅប្រហែលសារភាពអស់ហើយបាបទូចបាបធំអាលាក់គេប្រហែលសារភាពអស់ហើយអាមែនពួកថ្ងៃចុងក្រោយវេលាចុងក្រោយហើយអញ្ចឹងបើយើងរស់នៅក្នុងជីវិតយើងដូចជាថ្ងៃណាក៏ថ្ងៃចុងក្រោយដើម្បីព្រះអង្គបងប្អូននឹងសម្រួចការបម្រើបងប្អូននឹងតម្លាក់មហិច្ឆតារបស់ខ្លួនឯងចោលហើយបងប្អូនបម្រើនគរឋានសួគ៌ពួកអ្នកបណ្ឌិតខាងវិន័យនេះគេប្រកាសថាគេជាអ្នកបម្រើព្រះដូចគ្នាគេស្គាល់ព្រះបន្ទូលព្រះអង្គច្បាស់គេដឹងពីរបៀបទៅឋានសួគ៌តែគេមិនយល់ស្របជាមួយនឹងសេចក្តីបង្រៀនរបស់ព្រះយេស៊ូវហើយអស់លោកអ្នកបងប្អូនដូចគ្នាដែរខ្ញុំសួរលោកអ្នកបងប្អូនថាតើនរណាជាបងប្អូនពិតប្រាកដរបស់បងប្អូនបើសូម្បីតែអ្នកចិត្តខាងបងប្អូនស្រឡាញ់មិនបាននិយាយគ្នាមិនត្រូវស្ដាប់គ្នាមិនបាននិយាយពេលណារត់តែឆ្លោះគ្នារហូតតើធ្វើម៉េចដើម្បីបង្ហាញថាអ្នកដទៃឯទៀតនោះជាបងប្អូនរបស់បងប្អូនការស្រឡាញ់នរណាម្នាក់ឲ្យដូចខ្លួនយើងពិបាកខ្ញុំចង់ស្រឡាញ់វើនេះឲ្យដូចខ្ញុំស្រឡាញ់ខ្លួនឯងពិបាកខ្ញុំចង់ស្រឡាញ់លោកគ្រូវុទ្ធឲ្យដូចខ្ញុំស្រឡាញ់ខ្លួនឯងពិបាកប៉ុន្តែព្រះយេស៊ូវប្រាប់ថាម៉េចថាចូលស្រឡាញ់អ្នកដទៃឲ្យដូចជាស្រឡាញ់ខ្លួនឯងអានេះដែលយើងយកមកពិចារណាព្រឹកនេះហើយរឿងនេះរឿងទៅឋានសួគ៌បើសិនជាយើងអត់ស្រឡាញ់ហេមអត់ស្រឡាញ់វ៉ាន់ឬក៏បងប្អូនឯទៀតឲ្យដូចខ្លួនយើងយើងសួរខ្លួនឯងមើលតើយើងអាចស័ក្តិសមនឹងបោះជំហានចូលនគរឋានសួគ៌បានទេបើព្រះយេស៊ូវបង្កប់ហើយហើយបង្រៀនយើងប្រាប់យ៉ាងច្បាស់ថាទៅឋានសួគ៌អ្នកមិនអាចចូលឋានសួគ៌ដោយភាពអត្មានិយមទេបងប្អូនមិនអាចចូលឋានសួគ៌ជាមួយនឹងភាពសំអប់គុំគួនអ្នកដទៃទេអាមែនអូខ្ញុំស្រឡាញ់គ្រូវុទ្ធបានព្រោះគាត់ល្អមួយខ្ញុំតែស្រឡាញ់គ្រូនាមមិនអត់កើតទេគ្រូនាមជួយចិត្តឆ្លោះមួយខ្ញុំអូខ្ញុំស្រឡាញ់ជូបានព្រោះគាត់អាសាទិញកាហ្វេឲ្យខ្ញុំគ្រូភ័ក្រអត់តែទិញកាហ្វេឲ្យខ្ញុំទេអញ្ចឹងបងប្អូនស្រឡាញ់មនុស្សដោយសារតែគេធ្វើល្អជាមួយនឹងបងប្អូនអាមែនស្រឡាញ់មនុស្សដោយសារបងប្អូនគិតថាអ្នកនឹងងាយនិយាយគ្នាមួយបងប្អូនឯអ្នកទៀត ដែលបងប្អូនយល់ថាមិនត្រូវជាមួយបងប្អូនបងប្អូនពិបាកស្រឡាញ់ធ្វើម៉េចដើម្បីឲ្យយើងស្រឡាញ់គេបានធ្វើម៉េចដើម្បីឲ្យយើងមានក្តីស្រឡាញ់ដែលគេហៅថាមិនមានពុតមយាបានបងប្អូនមើលរបៀបមួយដែលព្រះយេស៊ូវធ្វើព្រះអង្គត្រូវបានគេយកទៅឆ្កាងព្រះអង្គហ៊ាននឹងផុតពីជនទៅហើយការមួយដែលព្រះអង្គធ្វើចុងក្រោយគេព្រះអង្គធ្វើអីព្រះអង្គមានបន្ទូលទៅកាន់ព្រះបិតាព្រះអង្គមានបន្ទូលថាបិតាអើយសូមអត់ទោសអស់មនុស្សទាំងអស់នេះព្រោះគេអត់ដឹងថាគេកំពុងធ្វើអីទេអាមែនអាមែនទេបងប្អូនព្រះអង្គអត់ទោសឲ្យមនុស្សទាំងអស់ទាំងមនុស្សស្រឡាញ់ព្រះអង្គទាំងមនុស្សធ្វើខុសជាមួយព្រះអង្គព្រះអង្គអត់ទោសឲ្យមនុស្សទាំងអស់ព្រះអង្គអធិដ្ឋានឲ្យគេនៅគ្រាចុងក្រោយនៃដង្ហើមចុងក្រោយរបស់ព្រះយេស៊ូវព្រះអង្គនៅតែស្រឡាញ់មនុស្សជាការពិតព្រះអង្គបង្រៀនសេចក្តីត្រឹមត្រូវព្រះអង្គរស់ជាមួយសេចក្តីត្រឹមត្រូវប៉ុន្តែបើយើងនិយាយដល់ការស្រឡាញ់ព្រះអង្គអត់បានស្អប់អ្នកណាទេប៉ុន្តែមនុស្សវិញយើងបង្រៀនត្រឹមត្រូវយើងរស់នៅត្រឹមត្រូវយើងធ្វើត្រឹមត្រូវប៉ុន្តែនិយាយដល់ការស្រឡាញ់អូយខ្ញុំស្រឡាញ់គ្រូភ័ក្រជាងគេព្រោះគាត់ទៅណាក៏ទៅមួយខ្ញុំអូខ្ញុំស្រឡាញ់គ្រូវុទ្ធជាងគេពេលខ្ញុំស្នើលុយគាត់គាត់ចេញលុយឲ្យសម្រាប់កិច្ចការងារព្រះអង្គអូយខ្ញុំអត់សូវស្រឡាញ់ប្រពន្ធខ្ញុំទេឲ្យតែខ្ញុំធ្វើឲ្យមិនត្រូវគាត់ល្អូរហូតនេះជាមនុស្សអស់អ្នកបងប្អូនយើងរស់នៅជាមួយនឹងការពិតបែបហ្នឹងរាល់ថ្ងៃប៉ុន្តែជាទូទៅយើងបង្ហាញទៅខាងក្រៅថាអូខ្ញុំស្រឡាញ់មនុស្សទាំងអស់តែធាតុពិតនៅក្នុងចិត្តព្រះយេស៊ូវជ្រាបថាសូម្បីអ្នកកាន់វិន័យនេះក៏មិនបានស្រឡាញ់មនុស្សទាំងអស់ដូចស្រឡាញ់ខ្លួនឯងដែរអាមែនធ្វើម៉េចដើម្បីយើងស្រឡាញ់មនុស្សឲ្យទៀតឲ្យទៀតឲ្យដូចស្រឡាញ់ខ្លួនឯងបងប្អូនត្រូវមើលពីខ្លួនឯងបងប្អូនស្រឡាញ់ខ្លួនឯងនៅបងប្អូនស្រឡាញ់ខ្លួនឯងនៅសម្ាញ់នៅព្រះបន្ទូលព្រឹកនេះបើចង់ស្រឡាញ់អ្នកដទៃស្រឡាញ់ខ្លួនឯងសិនបើយើងស្រឡាញ់ខ្លួនឯងចេះថែទាំខ្លួនឯងចេះមើលថែខ្លួនឯងត្រឹមត្រូវហើយល្អឥតខ្ចោះហើយបងប្អូនស្រឡាញ់អ្នកដទៃបានហើយហើយដល់ពេលបងប្អូនស្រឡាញ់អ្នកដទៃកុំដាក់លក្ខខណ្ឌឲ្យគេកុំដាក់លក្ខខណ្ឌមិនគាត់នឹងត្រូវតែចេះចេះចេះទៅខ្ញុំស្រឡាញ់គាត់បានអាមែនស្រឡាញ់នរណាម្នាក់មិនចាំបាច់មានលក្ខខណ្ឌទេហើយខ្ញុំចង់ឲ្យបងប្អូនចូលពាក្យរបស់ខ្ញុំឬព្រះបន្ទូលរបស់ព្រះអង្គកន្លែងនេះយកទៅដាក់ក្នុងជួរបងប្អូនស្រឡាញ់នរណាម្នាក់មិនចាំបាច់សួរថាអ្នកឯងជនជាតិអីមកពីណាទៅណាទេស្រឡាញ់ហើយថែគេហើយឲ្យគេហើយជួយគេអស់ពីចិត្តទោះបីបងប្អូនអត់ចង់ស្រឡាញ់គាត់ក៏ដោយប៉ុន្តែព្រះអង្គនៅក្នុងបងប្អូនចម្រើនកម្លាំងបងប្អូនឲ្យស្រឡាញ់អ្នកដែលយើងអត់ចង់ស្រឡាញ់ឲ្យយើងធ្វើការល្អជាមួយមនុស្សដែលយើងមិនចង់ធ្វើការល្អជាមួយហើយបើក្រុមជំនុំរបស់យើងថ្ងៃមួយឈានដល់ចំណុចហ្នឹងណាក្រុមជំនុំនេះរីកចម្រើនណាបងប្អូនពីព្រោះហេតុអីម្នាក់ម្នាក់ពេញតែក្តីស្រឡាញ់ម្នាក់ម្នាក់នឹងមកពហិយមុនមកម្នាក់ម្នាក់នឹងមកជួយលោកគ្រូវុទ្ធនឹងមកជួយក្រុមការងារព្រះវិហាររកការងារណាដែលអាចបម្រើបានពីព្រោះយើងស្រឡាញ់ការងារព្រះអង្គទាំងអស់គ្នាពេលដែលយើងធ្វើការល្អជាមួយអ្នកដទៃពេលខ្លះយើងខកចិត្តព្រោះពេលយើងធ្វើល្អយើងតែងតែចង់គេតបស្នងទាំងខ្ញុំទាំងបងប្អូនមានដូចគ្នាតែខ្ញុំលើកទឹកចិត្តបងប្អូនឲ្យដកចំណុចនេះចេញបើយើងធ្វើការល្អជាមួយនរណាម្នាក់មិនចាំបាច់គិតអំពីការតបស្នងទេទើបបងប្អូននឹងមិនដែលឈប់ធ្វើការល្អបើកាលណាបងប្អូនធ្វើការល្អល្អល្អហើយចាំឲ្យគេតបស្នងមកបងប្អូនវិញបងប្អូនថ្ងៃមួយជប់ធ្វើការល្អហើយព្រោះហេតុអីការល្អដែលបងប្អូនធ្វើនឹងរំពឹងឲ្យគេធ្វើល្អមកវិញអាមែនព្រះយេស៊ូវបង្រៀនដូចលោកគ្រូគាត់លើកព្រះបន្ទូលព្រឹកមិញអញ្ចឹងដាក់ដៃឆ្វេងកុំឲ្យដៃស្ដាំដឹងមានន័យថាម៉េចយើងធ្វើការល្អមិនចាំបាច់ប្រកាសពិភពលោកឲ្យដឹងទេមិនបាច់ឲ្យគេដឹងថាយើងធ្វើការល្អអីទេពីព្រោះការនេះមិនបានរំពឹងបងប្អូនមិនរំពឹងឲ្យគេធ្វើឲ្យបងប្អូនវិញបើបងប្អូនធ្វើបានណាជីវិតបងប្អូនរីកចម្រើនបងប្អូនដឹងទេអ្នកណាដឹងព្រះដែលគង់នៅក្នុងអស់ម្នាក់បងប្អូនដឹង អាមែនខែបងប្អូនចង់បម្រើព្រះអង្គឯងពេលបងប្អូនធ្វើអីមួយព្រះអង្គជ្រាបហើយព្រះអង្គដឹងហើយព្រះអង្គគង់នៅជាមួយបងប្អូនហើយមិនចាំបាច់គ្រូសាលាគ្រូវុឌ្ឍដឹងទៅបងប្អូនធ្វើទេអាមែនបងប្អូនធ្វើដោយមិនរំពឹងការតបស្នងគឺជាការល្អដល់ប្រពៃជាការល្អដល់ប្រពៃណានេះគឺជាអ្វីដែលខ្ញុំចង់លើកទឹកចិត្តអស់អ្នកបងប្អូនព្រឹកនេះសូមកុំឈប់ធ្វើការល្អសូមកុំឈប់ស្រឡាញ់អ្នកដទៃស្រឡាញ់អ្នកដទៃអត់ដូចជាស្រឡាញ់